ួស្តីអ្នកនរអគ្នាតោះថ្ងៃនេះយើងបំពេញពាក្យទាំងអស់គ្នាដើម្បីយកទៅដាក់ដើម្បីប្រឡងគ្រប់ខណ្ឌពេទ្យនៅពេលខាងមុខនេះព្រោះតែថ្ងៃស្អែកខ្ញុំត្រូវឡើងទៅដាក់ពាក្យហើយយើងខ្ញុំថ្ងៃនេះខ្ញុំបំពេញហើយអើយកន្លែងនេះគឺយើងដាក់ឈ្មោះរបស់យើងមកនេះកន្លែងនេះឈ្មោះពេទ្យថ្ងៃខែឆ្នាំកំណើតយើងដាក់មកដាក់ឈ្មោះយើងមកនេះចេញមកយើងពេញខាងក្នុងម្ដងដាក់ពីលើតែម្ដងតាចាឥឡូវលោកថតទុកតិចទៀតនាមត្រកូលនិងនាមខ្លួនហឺនហៃហឺនហៃអសរតាំងអេកO E U N អសូរឡតាំងយើងសេះអសូរធំទាំងអស់ X E I X O E U N A K I ណាត្រូវថ្ងៃខែឆ្នាំកំណើតថ្ងៃខែឆ្នាំកំណើត17មិថុនាថ្ងៃខែឆ្នាំកំណើត17មិថុនាដល់17មិថុនាឆ្នាំ1994ភេទប្រុសជនជាតិខ្មែរសញ្ជាតិខ្មែរសញ្ជាតិខ្មែរសញ្ជាតិខ្មែរជនជាតិខ្មែរសញ្ជាតិខ្មែរទីកន្លែងកំណើតទីកន្លែងកំណើតភូមិព្រៃស្វាឃុំជ្រៃឃុំស្រុកទីធោកណ្ដាលខេត្តព្រៃវែងខេត្តខ្ញុំអ្នកខេត្តព្រៃវែងណាខេត្តព្រៃវែងអសូរយើងខិតទេអសូរអាសយដ្ឋានបច្ចុប្បន្ននៅភូមិសំរងឃុំឃុំសំរងស្រុកព្រៃនុប
ព្រះសេនុសោដាសោលេខទូរស័ព្ទទំនាក់ទំនង6 5 7 0 2 1 5 7 0 2 1 5 5 7 0 2 1 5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 
គិលានុបដ្ឋមជ្ឈុំចំនួនទីចំនួនទី11ចំនួនទី11ចេញឆ្នាំចេញឆ្នាំ2016គ្រឹះស្ថានសិក្សាសកលជាឡៃអនសាកលវិទ្យាល័យអន្តរជាតិបើមកចូលមកគេហៅថា IU ហ្នឹងប្រឡងចូលក្របខ័ណ្ឌក្រសួងសុខាភិបាលមុខតំណែងប្រឡងចូលក្រសួងសុខាភិបាលមុខតំណែងគិលានុបដ្ឋមជ្ឈុំប្រឡងចូលក្របខ័ណ្ឌក្រសួងសុខាភិបាលក្នុងមុខតំណែងគិលានុបដ្ឋមជ្ឈុំគិលានុបដ្ឋមជ្ឈុំគិលានុបដ្ឋមជ្ឈុំប្របេក្ខជនប្រឡងបញ្ជើញប៉ុស្តិ៍អានេះប៉ុស្តិ៍យើងដាក់ខេត្តយើងមកទៅណាដាក់ខេត្តកំពតសូមអធិស្ឋានអសូរខិតតិចខេត្តកំពតបេក្ខជនជាជនពិការមែនមិនមែនមិនមែនទេថេកកន្លែងនឹងមកទៅមកនេះថ្ងៃខែយើងធ្វើថ្ងៃណានឹងយើងទុកសិនចាំពេលយើងទៅដល់កន្លែងដាក់ពាក្យចាំយើងធ្វើចាំយើងដាក់ណាហត្ថលេខានិងឈ្មោះបេក្ខជនឆ្លៅមកដាក់ហត្ថលេខាយើងមួយមកនេះហត្ថលេខាលយនេះណាហឺហឿនហៃមកហឿនហៃអាក្រុមនេះដូចគ្នាណាអាក្រុមហ្នឹងចាំអ្នកនរគ្នាធ្វើខ្លួនឯងតាក់ទងជាមួយនឹងអាកន្លែងនេះក្រោយពេលយើងបំពេញហើយអញ្ចឹងនេះបំពេញហើយសពគ្រប់អញ្ចឹងហើយកន្លែងនេះយើងបិទរូបថតមក 4x6 យើងដាក់ផ្ទៃពណ៌សក៏បានផ្ទៃពណ៌ខៀវក៏បានអាតនេះដូចគ្នាកន្លែងនេះយើងបិទអស់ពីស្លឹកហើយហើយនេះកន្លែងប្រវត្តិរូបសង្ខេបទៀតយើងសកកូនតិចប្រវត្តិរូបសង្ខេបនេះយើងបិទមួយដែរមកហើយកន្លែងនេះមួយទៀតណាមាន2ច្បាប់កិច្ចសន្យានេះគឺអត់មានទេអត់មានទេបិទទេអញ្ចឹងយើងបិទរូបថតហ្នឹង4ស្លឹកហើយបើហាក់ជាគេត្រូវការ2ស្លឹកទៀតអញ្ចឹងយើងយកឲ្យទៅច្រើនទៅបានអញ្ចឹង
យើងទៅចំណុចបន្ទាប់ទៀតតាមកដល់កន្លែងពាក្យសុំប្រឡងចូលគ្រប់ខណ្ឌក្រសួងសុខាភិបាលមកដល់កន្លែងហ្នឹងយើងពេញមកវាមិនខុសគ្នាប៉ុន្មានទេឈ្មោះនេះខ្ញុំបាទនាងខ្ញុំឈ្មោះយ៉ាងខ្ញុំប្រុសខ្ញុំសុំលុបកន្លែងនាងខ្ញុំចេញខ្ញុំបាទឈ្មោះគឿនហើយភេទប្រុសថ្ងៃខែឆ្នាំកំណើត17 មិថុនា 1994ណាអីណាមិថុនាទីកន្លែងកំណើតភូមិព្រៃស្វាឃុំជ្រៃឃុំស្រុកស៊ីធូកណ្ដាលខេត្តព្រៃវែងពីវរបដោយព្រៃវែងមុខជំនាញបច្ចេកទេសគីលានឧបដ្ឋាកមធ្យមជុំប្រឡងបញ្ចប់ការសិក្សានៅឆ្នាំ2016ចេញពីគ្រឹះស្ថានសិក្សាដែរដែរទេអាហ្នឹងសកលវិទ្យាល័យមិញដែរណាសកលវិទ្យាល័យអន្តរជាតិគេហៅកថា IU IU ណាកន្លែងនេះយើងនេះកន្លែងនេះសូមគោរពជូនឯកឧត្តមប្រធានត្រីក្រសួងសុខាភិបាលកម្មវត្ថុសំណើសូមចុះឈ្មោះបេក្ខជនប្រឡងចូលបម្រើការងារក្នុងក្របខ័ណ្ឌក្រសួងសុខាភិបាលក្នុងមុខតំណែងដែរទេអាហ្នឹងទីលានឧបដ្ឋាកមធ្យមអញ្ចឹងមកគិលានឧបដ្ឋាកមធ្យមគិលានឧបដ្ឋាកមធ្យមជាបេក្ខជនប្រឡងប្រជែងប៉ុស្តិ៍ខេត្តដាក់ខេត្តកំពតអ្នកនរគ្នាដាក់ទៅណាដាក់ទៅអានេះអត់មានត្រូវពេញទៀតទេហត្ថលេខានិងឈ្មោះបេក្ខជនឡាយនេះដែរហត្ថលេខាខ្វោកមកវិញហើយណាខ្ញុំទៅលេខាឥឡូវយើងទៅមកសន្លឹកទៀតម្ដងប្រវត្តិរូបសង្ខេបណាកន្លែងនេះតើតើប្រវត្តិរូបសង្ខេបមាន2ច្បាប់ទៀតហ្នឹងណាតាតើដែរតើនាមតកូននាមខ្លួននេះដាក់មកហ៊ឿនហើយទៅដែរឈ្មោះខ្ញុំហើយអសូឡាតាំងអេអូA U N A យ៉ាកល A A I យ៉ាសូធំមកកំភ្លេចនេះ A O E U N A K I ភេទផ្នែកភេទនេះយើងដាក់មកនេះភេទនេះ
ចិត្តប្រុសជំនឿជាតិខ្មែរសញ្ជាតិខ្មែរជំនឿជាតិខ្មែរសញ្ជាតិកម្ពុជាជំនឿជាតិខ្មែរកើតនៅថ្ងៃទី17ខែមិថុនាឆ្នាំ1994ទីកន្លែងកំណើតតើតើតើណាភូមិព្រៃស្វាឃុំជ្រៃខ្មុំស្រុកទីធកណ្ដាលខេត្តព្រៃវែងកម្រិតអបធរនេះកន្លែងកម្រិតអបធរនេះយើងដាក់មជ្ឈមសិក្សាទុតិយភូមិកម្រិតអបធរមជ្ឈមសិក្សាជំសិក្សាទុតិយភូមិនិយាយថាទុតិយភូមិត្រូវណាតើដាស់អូតូដាស់អេយកផោដាស់អូនឹងមកស្អីទុតិយភូមិត្រូវហ่ะមុខជំនាញតែដែរគេលៀនឧបថាមជ្ឈមលៀនឧបថាមជ្ឈមភាសាខ្ញុំមិនចេះអីច្រើនខ្ញុំចេះតែភាសាអង់គ្លេសទេភាសាបរទេសភាសាអង់គ្លេសមកដល់អង់គ្លេសយ៉ាងមកអង់គ្លេសមុខងារបច្ចុប្បន្នបើមានហើយបើយើងអត់មានទេយើងមិនបាច់ដាក់ទេស្ថានភាពផ្ទាល់ខ្លួនស្ថានភាពផ្ទាល់ខ្លួននៅលាវរៀបការហើយរៀបការហើយហើយថេកកន្លែងរៀបការហើយប្តីប្រពន្ធឈ្មោះបើយើងមានប្រពន្ធយើងលុបកន្លែងប្តីនេះចេញប្រពន្ធឈ្មោះប្រពន្ធខ្ញុំឈ្មោះគង់ស្រីលក្ខគង់ស្រីគង់ស្រីលក្ខអាយុអាយុប៉ុន្មានទេនេះអាយុ8ដប់ទេយ៉ាងមើលទៅមុខរបរមុខរបរដាក់ឈ្មោះមជ្ឈមមកគាត់ឈ្មោះមជ្ឈមឈ្មោះមជ្ឈមឈ្មោះមជ្ឈមឪពុកបង្កើតឈ្មោះពេជ្រហ៊ឿនអាយុមុខរបរគាត់ស្លាប់ដល់គាត់ស្លាប់ឪពុកបង្កើតគាត់ស្លាប់ហើយអាយុគាត់ប្រហែលចាំមានបើកកំណើតមើលហ្នឹងដៃបង្កើតឈ្មោះ YE អាយុគាត់នេះដែរមុខរបរកសិករកសិករអាស័យដ្ឋានបច្ចុប្បន្នភូមិសំរងមិនដដែលហ្នឹងឃុំសំរងឃុំសំរងស្រុកស
ព្រៃនុកខេត្តព្រះសីហនុខេត្តព្រះសីហនុវិញខ្ញុំឆ្ងល់អត់សូវខ្ញុំដល់នេះក៏ក្រិចមែនតើហ្នឹងណាអត្តលេខានឹងឈ្មោះបេក្ខជនដែរដែរអាហ្នឹងលឿនហើយដល់កថាអត្តលេខាខ្ញុំស្អាតអត់ហ្នឹងតោះឥឡូវចាំមើលកន្លែងនេះបើកមើលវត្តអំណាចចាំបើកមើលវត្តអំណាចពេញកន្លែងហ្នឹងអាយុគាត់ម៉ានអីម៉ានទៅទៀតសិនណាអានេះវត្តរូបសង្ខេបទៅដែរណាទី2ទៅដែរដែរអ្នកនរគ្នាពេញខ្លួនឯងកន្លែងហ្នឹងណាឥឡូវយើងដល់កិច្ចសន្យាម្ដងកិច្ចសន្យាបម្រើការងារឈ្មោះដែរដែរពេញដែរដែរមិញខ្ញុំសូមអធិស្ឋានតិចកន្លែងខាងដើមមិញវាធ្វើច្បាស់ដូចសារចាំងថ្ងៃឥឡូវសង្ឃឹមថាអ្នកនរគ្នានឹងមើលឃើញណាប៉ុន្តែអត់អីវីដេអូមុនខ្ញុំបានធ្វើហើយគាត់តែខ្ញុំធ្វើបង្ហាញអនុវត្តផ្ទាល់តែម្ដងកន្លែងនេះយើងដាក់តែមកគឺខ្ញុំបាទនាងខ្ញុំឈ្មោះនាងខ្ញុំរូបចៅមកពួកយើងជាប្រុសឈ្មោះហ៊ឿនហៃតែដែរហ៊ឿនហៃភេទប្រុសអាចអំណត់ស្នើសុំប្រឡងបច្ចេកបម្រើការងារក្នុងក្របខ័ណ្ឌក្រសួងសុខាភិបាលក្នុងមុខតំណែងគិលានុបដ្ឋមជ្ឈុំនុបដ្ឋតាមជុំសម្រាប់កន្លែងធ្វើការនៅខេត្តកំពតការនៅខេត្តកំពតនេះអស់ហើយនេះអានេះគឺតាក់ទងនៅកន្លែងអស់នេះនៅកន្លែងអស់នេះគឺតាក់ទងជាមួយនឹងស្នាមមេដៃសម័យខ្លួនយើងអត់ត្រូវធ្វើទេអាហ្នឹងយើងចាំទៅដល់កន្លែងយើងដាក់ពាក្យបានយើងធ្វើអត់មានប្រដិតមេដៃវិទ្យាទៅហើយណាវោដហើយតែនេះលេងដាក់ឈ្មោះមកនេះឈ្មោះហ៊ឿនហៃយ៉ាងមកកន្លែងហត្ថលេខាយើងអាចធ្វើឲ្យហើយបានណាប៉ុន្តែថ្ងៃខែនេះយើងកំពុងតែមិនពេញចាំពេលយើងទៅដាក់ថ្ងៃណាយើងមិនពេញអាហ្នឹងទៅអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយខ្ញុំសូមអធិស្ឋានផងដែរចំពោះវីដេអូខាងដើមបាញ់មិញហ្នឹងគឺថាថតទៅវាចាំងថ្ងៃមើលទៅឃើញយើងខ្ញុំសូមអធិស្ឋានផងណាប៉ុន្តែខ្ញុំមិនខឹងតែអ្នកនរគ្នាចេះអានេះគ្រាន់តែខ្ញុំធ្វើអនុវត្តជាក់ស្ដែងដើម្បីទុកជាឯកសារដល់អ្នកនរគ្នាឬក៏ទុកមើលខ្លួនឯងតែប៉ុណ្្នឹងឯងបាទអញ្ចឹងចុងក្រោយខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូភាគក្រោយៗទៀតបាយបាយកម្ពុជាប្រជាណាចអាចារ្យយុខេមរៈ